តឡងខ្ញុំប្រុសសុទ្ធខ្ញុំមិនចេកខ្ញុំមិនតឡងទេមិនមកឌីលខ្ញុំចឹងអេចេកអាចេកអាចេកង៉ែអេចង់ធ្វើអីហ្នឹងជួយផងអ្នកនរអ្នកគ្នាចេកវាចង់មកលបខ្ញុំហីជួយផងជប់សិនឌីលខ្ញុំថាចេកចឹងសាក់ផ្លោះឬជាចេកមកយកបានអត់ខ្ញុំអត់ចង់ឲ្យយើងនិយាយច្រើនទេអូយបងអើយអង្គថាយើងដំមឈប់យកកូននេះឥឡូវយើងកូន7ទេនេះមកជិះនេះគ្មានអ្នកគេដែលមើងងាយបងថាអាចេកអាចេកអាចេកទេមានតែអូនអញមួយឯងអញ្ចឹងឲ្យអូនអញរៀងមើងងាយគេមិនហ្មេចឥឡូវគេងាយមើលវិញមិនមានអារម្មណ៍ហ្មេចបងម៉ែនិយាយចង់មានហ្មេចម៉ែតាំងបាក់ខ្លួនអូនមកហ្មេចហេហេចឹងអូននិយាយយ៉ាងបានតែហ្មេចគិតអីលើបងមែនម៉ែមានស្អីមែនតោះទៅទៀតយ៉ាងម៉េចបងបងអើយឈប់បែបបងគ្នាយើងបែកគ្នាបងមិនចង់បងណែស្គូនយើងអត់ជួយបែបបងម្នាក់ឯងទេទេធ្លាប់ទៅលើ TGN លបៃខាងគុណភាពមែនទេជាពិសេសលេពេលថ្ងៃនិងលេពេលយប់របស់ TGN ដែរប្រើទាំងយប់ប្រើទាំងថ្ងៃព្យាបាលទាំងយប់ព្យាបាលបានទាំងថ្ងៃជាពិសេសលេពេលថ្ងៃរបស់ TGN ខុសពីលេពេលថ្ងៃដទៃត្រង់ថាអាចប្រើជាម្សៅទំនប់ជួយបិទបាំងស្នាមធ្វើឲ្យផ្ទៃមុខសស្អាតភ្លឺថ្លាកាន់តែប្រើកាន់តែស្អាតតែម្ដងជួយការពារកម្ដៅថ្ងៃរហូតដល់60បូកផ្ដល់សំណើមដល់ស្បែកមុខជំនួសពីការប្រើសេរ៉ូមរាប់ផលិតផលរបស់ TGN បើសិនជាប្រើប្រាស់មិនត្រូវក្រុមហ៊ុនធានាសងប្រាក់វិញគ្រប់ចំនួនអាចេកអាតឡងណែខ្ញុំប្រុសសុទ្ធខ្ញុំមិនចេកខ្ញុំមិនតឡងទេមិនមកឌីលខ្ញុំចឹងអេអាចេកអាចេកអាចេកណែអេចង់ធ្វើអីហ្នឹងជួយផងអ្នកនរអ្នកគ្នាចេកវាចង់មកលបខ្ញុំហីជួយផងណែខ្ញុំមិនជាមនុស្សក្រដូចនឹងពីអ្នកគិតទេគិតល្អលើខ្ញុំខ្លះផងបានអត់យើងហ្នឹងមិនដែលគិតតែខ្វល់លើឯងទេប៉ុន្តែឯងហ្នឹងគ្មានស្អីល្អយើងគិតសោះឯងជាមនុស្សចេកអាចេកជប់សិនឌីលខ្ញុំថាចេកចឹងសាក់ផ្លោះឬជាចេកមកយកបានអត់ខ្ញុំអត់ចង់ឲ្យយើងនិយាយច្រើនទេឆ្លើយខ្ញុំតែមួយម៉ាត់មកឆ្លើយពាក្យតែព្រមញ៉ៃមកព្រមរៀបការមកខ្ញុំអត់ផងពូណៃរីកធំដល់ហើយអូយបងអើយអង្គថាយើងដំមឈប់យកកូននេះឥឡូវយើងកូន7ទេនេះមកជិះនេះគ្មានអ្នកគេដែលមើងងាយបងថាអាចេកអាចេកអាចេកទេមានតែអូនអញមួយឯងអញ្ចឹងឲ្យអូនអញរៀងតើអូនសុំតោះបងជិះមនុស្សប្រុសដាំធុង5ហាត់ហ្នឹងហើយឲ្យអូនអញយល់អារម្មណ៍ថាមើងងាយគេវាមិនហ្មងឥឡូវគេងាយមើលវិញវាមានអារម្មណ៍ហ្មងបងម៉ែនិយាយចំមានហ្មងម៉ែតាំងបាក់ខ្លួនអូនមកហ្មងហេហេចឹងអរញ៉ៃយ៉ាងបានតែមិនគិតអីលើបងមែនម៉ៃមានស្អីមែនបងស្បតនៅក្នុងជំនាញផ្ទះមុខជំនាញផ្ទះបើបងនេះអាភីត្រូនេះមានស្រីបងស្បតឲ្យងប់មិនងប់តែបងឯងបងងប់មកពូចបើបងមានស្រីអរញ៉ៃយល់អត់បងទៅឯងជានិយាយពេកបង Action កើតទៅទៅប្រដែងខូចមិនហ៎ក៏អត់មានស្រីដែរបងបាយមិញខ្វះប្តីយ៉ាងម៉េចបងហាបងតោះទៅទេយ៉ាងម៉េចបងបងអើយឈប់បែបបងគ្នាយើងបែកគ្នាបងមកចង់បងណែស្គូនយើងអត់ជួយបែបបងម្នាក់ឯងទេនេះសង្សារយើងនេះឃើញអត់យើងឈប់បែបបងម្នាក់ឯងទេនេះចំកើតហាមិនបាយកែច្រឹកលឿនម៉ែបង
យើងចង់ប្រាប់នែឯងទៅអាឈឺនែឯងប្រុសតាយើងចង់ប្រាប់នែឯងទៅតែប៉ុតទៅរឿងហ្នឹងនែឯងចាំមកកាមពើឆ្នាំមុននែឯងមើងងាយយើងហ៎ហេអាចេកអាតឡូងជួយផលអ្នកនែអោកគ្នាអាចេកវាចង់មកលបខ្ញុំអីជួយផលយើងហ្នឹងមិនដែលគិតតែខ្វល់លើឯងទេប៉ុន្តែឯងគ្មានស្អីល្អយើងគិតសោះឯងជាមនុស្សចេកអាចេកហើយយើងនែឯងថាយើងនឹងចេកហ៎តែប៉ុតទៅយើងចេកមែនតាហើយយើងខឹងនែឯងយើងពេកហ្នឹងណាយើងយកកំហងយើងបកាត់កូន7នាក់មកទៅឲ្យនែឯងសុំមកនេះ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 គាត់នេះឡប់ឡប់អីផាមកដូចឈួតឈួតកូនយើងអ្ហ៎បងកូនអញទេអញកាឲ្យមែនអញចោតាសវ័យមែនយើងបែកគ្នាទៅនេះឡប់ឈប់ចាក់ទៅជាមួយសង្សារយើងទៀតទៅមកគេគីឡូយើងណាមិនដែលគិតតែខ្វល់លើឯងទេប៉ុន្តែឯងអត់ដែលធ្វើអីល្អយើងគិតសោះអាចេកអាចេកគិតមួយទៀតយើងអត់ដែលគិតល្អលើឯងទេប៉ុន្តែឯងនឹងគ្មានរឿងល្អឲ្យយើងគិតព្រោះឯងវាមនុស្សចេកអាចេកអញ្ចឹងបីពីមួយ and action តមយើងតា and action ឈប់គិតល្អលើគិតល្អលើខ្ញុំខ្លះបងផងបានអត់យើងណាក៏អត់ដែលគិតតែខ្វល់លើឯងទេប៉ុន្តែឯងអត់មានអីដែលល្អឲ្យយើងគិតសោះឯងនេះជាមនុស្សចេកអាចមួយទៀតមកកាន់មកកាន់មកទៀតបែបពីមួយ action បានទេគិតល្អលោកខ្ញុំខ្លះផងបានអត់ឲ្យអានេះរៀងតើអង្គសំតោះបងជាកូនប្រុសដើមធំ5ហັດអីទៀតបងមិញអូខេបែបពីមួយ and actionណងៃអោណៃយល់អារម្មណ៍ថាមើងងាយគេវិញមិនខ្មិចឥឡូវគេងាយមើលវិញវិញមានអារម្មណ៍មិនបងមិននិយាយចំមានណាមិនខ្មិចបែបមួយ and action យើងសើចស្អីខ្ញុំឆ្ងល់ដែរមួយទៀត3 2 1 and action ញុំមកចង់បានច្រើននេះឥឡូវឆ្លើយខ្ញុំតែមួយម៉ាត់មកឆ្លើយពាក្យតែព្រមអីគេឆ្លើយគេព្រមរៀបការមកខ្ញុំមកកាត់បាទ